សួស្តីបងប្អូនដល់រដូវវស្សាបងប្អូនគេដាស់ស្រែដាស់ដីត្រៀមទុកសម្រាប់ព្រោះស្រូវអស់ហើយហើយឥឡូវនេះខ្ញុំក៏ក្នុងប្រហែលជាកន្លះខែទៀតប្រហែលជាអស់កន្លែងចងគោដែរហើយបងប្អូននេះគេដាស់ដីជាការដីស្រែគេអស់ហើយហើយគោខ្ញុំក៏តិចទៀតអស់កន្លែងស៊ីដែរអញ្ចឹងនេះចូលទៅកន្លែងចការខ្លួនឯងខាងក្រោយផ្ទះវិញគេដាស់អស់ហើយយើងនោះខាងនោះអីគេដាស់ហើយដីសសស្ទុះហើយនេះគេទៅដាស់ឥឡូវនេះតោម្លែងទៅរកទឹករត់តោដើរអត់តាន់វាទេបងប្អូនរត់លឿនណាដល់ឥឡូវចុះមកដល់ទឹកបងប្អូនអើយបានស្រះទឹកនេះឯងធំប្រើបានមកប្រាំងដោយសារនេះភ័យមាត់ស្រះលុបហើយគោវាខែប្រាំងអត់ទៅមានអីស៊ីតែវាបានទឹកស្រះហ្នឹងឯងមើលចុះដល់ពុះបងប្អូនមើលទឹកស្រះនេះប្រើបានរួចមកប្រាំងហ្នឹងគោស៊ីអត់ទៅមានស្មៅប៉ុន្តែបានវាផឹកទឹកច្រើនអញ្ចឹងវាទៅនេះទេគោបានគោសំខាន់លើទឹកហ្នឹងឯងបានទឹកផឹកបបោទៅវាក៏មិនទៅខ្វក់សាច់ដែរហើយនេះមាត់ស្រះអង្គការសូអាគេកាយឲ្យអង្គការសូអាគេកាយឲ្យយើងប្រជាជនអត់ប្រើស្រះនេះធំហ៎ទឹកអត់រីងទេអត់ដែលរីងទេបងប្អូនកុំភ្លេចជួយចុច Subscribe Channel ចុច Like Share វីដេអូម្នាក់មួយនិយាយពីការចិញ្ចឹមគោនៅស្រុកស្រែតាមជនបទដាច់ស្រយាលដូចខ្ញុំនៅខាងនេះតំបន់ជួរភ្នំចំគោបែបលក្ខណៈគ្រួសារបែបប្រឡែងបែបចងតាមវាលមិនចំបែបស៊ីប្រភេទចំណីស៊ីតែស្មៅស៊ីតែនេះតាមវាលស្រែតាមវាលចការទេហ៎ហ៎នេះស្មៅកន្លែងស្មៅវាធ្លាប់ស៊ីនេះខ្ចីអញ្ចឹងវាសំដៅមករកកន្លែងអញ្ចឹងអរគុណបងប្អូនកុំភ្លេចជួយចុច Subscribe Channel អ្នកមួយផង។